Channel YouTube admin standard ក៏ដូចជា Facebook page admin standard ហើយនៅថ្ងៃនេះ admin standard មានជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងរឿងរ៉ាវរបស់លោកផៃវណ្ណៈដែលជាអ្នកសារព័ត៌មានដ៏ល្បីល្បាញនៅកម្ពុជាជាមួយនឹងអាជ្ញាធរខេត្តកំពតនៅមុននេះលោកផៃវណ្ណៈបានសរសេរនៅលើបណ្ដាញបាទទំព័រសង្គម បារបស់ខ្លួននៅមានឈ្មោះថាផែងវណ្ណៈញូដោយលោកផែងវណ្ណៈបានសរសេរខេបឈិនយ៉ាងដូចនេះថាលោកផែងវណ្ណៈលែងហ៊ានចុះយកព័ត៌មាននៅមកខេត្តកំពតបន្ទាប់ពីអាជ្ញាធរខេត្តតម្រូវឲ្យសុំការអនុញ្ញាតពីមន្ទីរព័ត៌មានខេត្តកំពតសិនមុននឹងចុះយកព័ត៌មាននៅភូមិសាស្ត្រខេត្តកំពតជាពិសេសត្រូវប្រាប់ពីគោលបំណងនិងគោលដៅ ដែលត្រូវចុះយកព័ត៌មានបានអ្នកសារព័ត៌មានខកខានមិនបានស្នើសុំការអនុញ្ញាតជាមុនពីបន្ទីព័ត៌មានខេត្តទេអ្នកសារព័ត៌មានអាចប្រឈមមុខនឹងការចាប់ខ្លួនចាប់ពីពេលនេះទៅបើឃើញវត្តមានខ្ញុំនៅទឹកដីខេត្តកំពតគឺខ្ញុំទៅក្នុងនាមពលរដ្ឋធម្មតាតែប៉ុណ្ណោះជាពិសេសខ្ញុំទៅទិញអំបិលទេ តែបើគេចាប់ខ្លួនមែនមានន័យថាកម្ពុជាមានតំបន់អបគុំហើយអញ្ចឹងប្រិយមិត្តទាំងអស់គ្នារឿងរ៉ាវរបស់លោកផៃវណ្ណៈបានសរសេរបង្ហោះបន្ទាប់ពីឯកឧត្តមមេធានិនអភិបាលនៃគណៈអភិបាលខេត្តកំពតបានប្រកាសថាអ្នកសារព័ត៌មានបើចង់ចុះទៅយកព័ត៌មានបាទនៅទឹកដីខេត្តកំពត តម្រូវឲ្យសុំការអនុញ្ញាតពីមន្ទីរព័រមៀនបាទខេត្តកំពតសិនមុននឹងចុះទៅយកព័រមៀននៅក្នុងភូមិសាស្ត្រដែនដីខេត្តកំពតបាទខេត្តកំពតស្របពេលដែលបាទឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័រមៀនបានលើកឡើងអំពីបញ្ហានេះដូចគ្នាបាទឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័រមៀនបានលើកឡើងបាទហៅថាអ្នកសារព័រមៀនគឺមានសិទ្ធិក្នុងការថត មានសិទ្ធិក្នុងការយកព័ត៌មានបាទណាមានសិទ្ធិក្នុងការយកព័ត៌មានអញ្ចឹងតាក់ទងទៅនឹងបញ្ហានេះនៅតែជាបញ្ហាចម្រូងចម្រាសនៅឡើយទេមិនទាន់ដឹងថាគូតែអនុវត្តតាមភាគីអាជ្ញាធរដែនដីខេត្តកំពតឬក៏ខាងបាទអ្នកសារព័ត៌មានស្របពេលនេះផងដែរលោកផៃវណ្ណៈបានសរសេរបែបនេះបាទណាប្រិមត្ត លោកផៃវណ្ណៈបាននិយាយថាចាប់ពីពេលនេះទៅបើឃើញវត្តមានបាទគាត់ទៅទឹកដីខេត្តកំពតគឺគាត់ទៅក្នុងនាមជាពលរដ្ឋធម្មតាទេបាទជាពិសេសគឺគាត់ទៅទិញអំបិលទេបាទទីបាទតែបើសិនជាគេចាប់ខ្លួនមានន័យថាកម្ពុជាមានតំបន់អបគុំហើយបាទអញ្ចឹងតាក់ទងទៅនឹងព័ត៌មាននេះបងប្អូនចូលរួមខមមិនម្នាក់មួយផង បើលើកទៅលើលួសត្រូវខុសដោយប្រការណាមួយក៏សូមខន្តីភ័យទោសជាចុងក្រោយសូមជម្រាបលា